គុំញ៉ាំបាយអត់ឲ្យប៉ាមិនអីទេកូនបើញ៉ាំអស់បោះចោលទៅផ្ទះយើងអត់ខ្វះស្រូវអង្គប៉ុណ្្នឹងដីស្រែរបស់ប៉ាទាំងអស់ចាប៉ាតាមកំណើរងកមានស្រែមានស្រូវព្រោះការសេកតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អយប់ឡើងពីបាដេព្រោះទូរ៉េឡើងភ្នែកសមួយបេ50គីឡូដាក់លើក៏ខ្ញុំឃើញអ្នកខ្លាំងពេលហូបបាយដូចមិនប្រយ័ត្នថើខ្ចាយធ្វើឲ្យដឹងខ្លួនឯងហើយមិនច្បាច់ខ្ញុំនិយាយបោះស្រ័យធ្វើឲ្យខ្ញុំគិនឲ្យសែនសណោអ្នកខ្លះរស់ទាំងតដោដោយសារតែអត់អង្គគ្មានបាយហូបក៏ព្រោះតែក្រខ្ញុំជាកវីស្រុកស្រែចេញមកខ្ញុំស្ដាប់ពាក្យម៉ែកូនកុំធ្វើដូចមានតែឯងត្រូវចាំថាមានខ្សែដែលជាប់នៅខ្លែងទៅវាអាចហោះបានយូរអង្វែងធ្វើស្រែមិនស្រួលចង់បានស្រូវវាពិបាកពេលព្រឹកទៅជួដេកពេលថ្ងៃរកឲ្យស្អាតរើសៀទៅព្រោះស្អែកឡើងត្រូវមកចាប់ហាថ្ងៃហាក្រៅខ្លួនឡើងខ្មៅដូចថ្មព្រោះអង្គគឺសំខាន់ដល់ប្រការគ្រប់សម័យបើសិនមិនមានពេលសង្គ្រាមបានទេឆៃតែកសិករក៏មិនសូវបានកម្រៃចង់ឲ្យស្រូវឡើងតម្លៃដូចកាល2008ខ្ញុំចេះតែគិតហើយនឹងគិតដល់ពេលដែលទៅសឹងសំខាន់គឺស្បៀងមិនឲ្យខ្វះមួយចំណិតដូចជាធ្វើស្រែនឹងទឹកសុំដល់គ្នាភ្ញាក់រលឹកខ្ញុំបានឃើញកាលពីខ្ញុំនៅក្មេងមានអ៊ំចាំម្នាក់គឺនៅផ្លូវតែឯងជីវិតគាត់ទុំសតហត់ណាលីស្រ័យតែទទួលលទ្ធផលក្បត់ការប្រឹងប្រែងគាត់គ្មានសំបីបាយមួយពេលអ្នកខ្លះហូបបាយខ្ចីពេញកន្ទេលខ្លះហូបមិនអស់ចាស់ចូលទលេធ្វើនេះមានគិតដល់អ្នកអត់ទេខ្ញុំមានកម្លាំងដោយសារបាយអូជួយខ្ញុំមានកម្លាំងកាយអូមិនថាអ្នកមានឬអ្នកក្រសិតត្រូវការក៏ដើម្បីដើមធ្វើជាបាយអូទោះជាស្ដេចក៏ត្រូវការបាយអូធ្វើសក់ក៏គេត្រូវការបាយអូអាចធ្វើដំណើររកលេងម៉ៃអូរៀបរាប់ពីបច្ចុប្បន្នវេលាខ្ញុំរៀបរាប់ឲ្យគេដឹងថាថ្ងៃគឺជាបាយខ្ញុំចេញនៅស្រែលុស្នេហ៍ដល់ត្រីអ្នកខ្លះគេសួរថាខ្ញុំខំធ្វើអីព្រោះតែលើខ្ញុំនេះក្រក្រេតែខ្ញុំខំវិសម្រុកថ្ងៃមុខអាចជាសេដ្ឋី I'm a complain for me I me តាមមកជន់ឆាទាំងក្រឲ្យខ្លាចគេផ្ដាំមកជុំពុកមួយដែលវ៉ានេះតទេតែខ្ញុំមានសមត្ថភាពជំនាញដល់ convert play ដល់ណាជុំមកចិត្តជួយគៀគ្រាន់តែឃើញភ្នែកអើយអ៊ូលអើយរៀគឺតែស្បែកជួយនាំគ្នាត្រោព្រាតពេលដែលឃើញខ្ញុំចូលវិឈឺក្បាលឡើងបិទកអៀគ្រាន់តែលឺ flow ចុះឡើងពួរបាបបិទវិឈឺចិត្តឈឺថ្លើមទីកញ្ចាប់គ្រាវនឹងកាទៀវព្រឹកឡើងខំអូខេអ្នកអត់ឃើញសានេះយកដូចអួតប៉ុន្តែខ្ញុំអួតមែនទៅវិញខ្ញុំស្រែប៉ុន្តែខ្ញុំរ៉េបអែមមាត់រៀងខលរអល់ដូចជាប្រេងមុខរៀងឌឺជាអិចអ្នកព្រៃវែងសងព្រេងនឹងភ្លេងនៅស្ទើរកុំចង់មកប្រជែងរៀបរាប់ដូចឆ្ងាយបន្តិចមែនតោះបងមកវិញតាមកំណើរងកមានស្រែមានស្រូវព្រោះការសេកតែបច្ចុប្បន្ននេះដូចមិនសូវបានផលល្អយប់ឡើងពីបាដេញព្រោះទូរ៉េឡើងភ្នែកសមួយបេ50គីឡូដាក់លើកឲ្យតម្លៃអ្នកធ្វើស្រែផងអ្នកអើយក្របស្រូវនីមួយសិតតែបានមកពីកសិករខំប្រឹងធ្វើស្រែយ៉ាងលំបាកអញ្ចឹងហើយកុំមើលងាយពួកគាត់ពេកបើសិនជាគ្មានពួកគាត់ក៏យើងគ្មានបាយម្ហូបញ៉ាំរាល់ថ្ងៃនឹងដែរ